បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review បង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការរកលុយជាមួយនឹង app មួយដែលជា app របស់បរទេសទេហើយ app នឹងជា app របស់ក្រុមហ៊ុន Givi បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលជាអ្នកធ្លាប់រកលុយជាមួយនឹង app Givi ណាបងប្អូនប្រកាសจะដឹងហើយថា app Givi គឺជា app មួយដែលយើងអាចដកលុយបានពិតប្រាកដមែនអញ្ចឹងចំពោះ game ទាំងអស់ដែលចេញពីក្រុមហ៊ុន Givi ហ្នឹងគឺសុទ្ធសឹងតែជា game ដែលយើងអាចដកលុយបានពិតប្រាកដមែនអញ្ចឹងទៀតសោតគឺ game នេះដូចគ្នាអញ្ចឹង game នេះគឺជា game មួយដែលបងប្អូនទាំងអស់គ្នាអាចដកលុយបានពិតប្រាកដមែនហើយចំពោះការរកលុយជាមួយវាគឺអត់ពិបាកទេគ្រាន់តែបងប្អូនចូលមកធ្វើការបូកដកលេខផ្សេងៗនៅក្នុង game ហ្នឹងគឺបងប្អូនទាំងអស់គ្នាទទួលបានកាក់ហើយនៅពេលយើងសន្សំបានកាក់កាន់តែច្រើនគឺយើងនឹងអាចរកលុយបានកាន់តែច្រើនជាមួយ app មួយនេះហើយចំពោះការដកលុយវិញគឺយើងគ្រាន់តែមានទឹកប្រាក់ចំនួន99សេនគឺបងប្អូននឹងអាចដកលុយចូលទៅក្នុងគណនី PayPal របស់យើងបានហើយបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់មានលុយនៅក្នុងគណនី PayPal ដើម្បីតម្កល់កុងរបស់យើងណាព្រោះថាគណនី PayPal នៅពេលបងប្អូនទាំងអស់គ្នាអត់ដាក់លុយចូលទេបងប្អូនអត់ប្រើការវាទេគឺវានឹងដកគណនី PayPal របស់យើងឬក៏លុបគណនីរបស់យើងចោលតែម្ដងមានន័យថាក្រុមហ៊ុន PayPal គឺគេនឹងបិទគណនីយើងចោលតែម្ដងនៅពេលយើងមិនប្រើប្រាស់លុយវាចេញវាចូលឬក៏យើងមិនមានលុយតម្កល់នៅក្នុងគណនី PayPal ទេបាទចឹងនេះគឺជាអត្ថប្រយោជន៍ល្អសម្រាប់បងប្អូនដែលចង់រកលុយតម្កល់ក្នុង PayPal ព្រោះថា app នេះលុយតែ99សេនគឺយើងអាចដកចូលក្នុង PayPal បានហើយ app ហ្នឹងគឺយើងដកលុយបានពិតប្រាកដមែនហើយការលេងជាមួយវាគឺស្រួលលេងទេបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលធ្លាប់រកលុយតាមអនឡាញការរកលុយតាមអនឡាញគឺតើតើយើងសន្សំបាទយើងសន្សំតិចតិចទៅគឺយើងអាចដកលុយបានហើយបាទលើកុំឲ្យចំណាយពេលយូរសម្រាប់បងប្អូនដែលចង់ចាប់អារម្មណ៍លេងជាមួយ app នេះបងប្អូនឲ្យតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់នោះបងប្អូននឹងដឹងពីវិធីការចុះឈ្មោះរកលុយជាមួយ app នេះហើយឥឡូវយើងចូលទៅមើលពីវិធីការចុះឈ្មោះរកលុយជាមួយ app នេះតែម្ដងបាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ចុះឈ្មោះរកលុយជាមួយ app នេះហើយបងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំផ្ទាល់គឺបងប្អូននឹងឃើញសញ្ញាព្រួយនៅខាងស្ដាំដៃវីដេអូនេះមួយបាទចឹងបងប្អូនគ្រាន់តែចុចលើសញ្ញាព្រួយនេះមកបន្ទាប់មកទៀតគឺបងប្អូនចូលមករកពាក្យដែលខ្ញុំនឹងសរសេរថាចុចលើ link ដើម្បីធ្វើការចុះឈ្មោះឲ្យបងប្អូនឃើញ link ពណ៌ខៀវៗខាងក្រោមហ្នឹងចឹងបងប្អូនគ្រាន់ចុចលើវាមកគឺវានឹងនាំបងប្អូនចូលដល់ក្នុងទម្រង់នៃការចុះឈ្មោះតែម្ដងបាទចឹងនៅពេលបងប្អូនទាំងអស់គ្នាចុចនៅលើ link របស់ខ្ញុំគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នៃការចុះឈ្មោះបាទចឹងមកដល់កន្លែងនេះគឺបងប្អូននឹងឃើញពាក្យមួយដែលគេដាក់ថា install ឬក៏បើសិនបាទទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាដំណើរការដោយអក្សរខ្មែរគឺវានឹងដាក់ថាដំឡើងបាទចឹងកន្លែងនេះគឺដូចគ្នាទេដំឡើងនៅ install ដូចគ្នាទេបងប្អូនគ្រាន់ចុចលើវាមកហើយរងចាំប្រហែលជា1នាទីបាទគឺវាដំណើរការពេញគឺវានឹងលោតពាក្យថា play បាទឬក៏ពាក្យថា open ណាបាទកន្លែងហ្នឹងឬក៏ពាក្យថាបើកបាទចុះបងប្អូនគ្រាន់ចុចលើពាក្យថា play នេះមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះទី1នៃ app នេះតែម្ដងបាទទៅចំពោះ app នេះគឺទាមទារបងប្អូនទាំងអស់គ្នាចុចតាម link អ្នកណែនាំដើម្បីយើងទទួលបានលុយចំនួន130កាក់ណាបាទអញ្ចឹងកន្លែងហ្នឹងមកដល់ចំណុចនេះវិញគឺបងប្អូនត្រូវជ្រើសរើសភាសាបាទអញ្ចឹងខាងលើគេឲ្យយើងធ្វើការជ្រើសរើសភាសាមានដូចជាភាសាអង់គ្លេសអេស្ប៉ាញឬក៏ភាសាបារាំងជាដើមហ្នឹងទៅបាទអញ្ចឹងកុំឲ្យពិបាកយើងចុចលើភាសាអង់គ្លេសមកព្រោះវាងាយស្រួលមើលងាយស្រួលបកប្រែផងដែរបាទអញ្ចឹងខាងក្រោមគេឲ្យយើងធ្វើការជ្រើសរើសរូបិយប័ណ្ណវត្ថុបាទអញ្ចឹងគឺយើងជ្រើសយក USD គឺដុល្លារនេះមកបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា continue បាទចុចលើពាក្យថា continue នេះមកអញ្ចឹងនៅពេលបងប្អូនចុចគឺវានឹងលោតពណ៌ចេះហើយបាទចុចពណ៌អញ្ចឹងហើយបងប្អូនចុចលើពាក្យថា continue មកដល់ចំណុចនេះវិញគឺបងប្អូនត្រូវចុចសញ្ញាគ្រីសខាងក្រោមនេះកន្លែងរង្វង់មូល4ជ្រុងហ្នឹងបាទវងមូលត្រង់ជ្រុងហ្នឹងបងប្អូនចុចឲ្យចេញជាសញ្ញាគ្រីសមកបាទចុចចេញជាសញ្ញា tick ចឹងមកបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា continue បាទកន្លែងហ្នឹងគឺគេឲ្យយើងធ្វើការយល់ព្រមជាមួយលក្ខខណ្ឌផ្សេងៗនៅក្នុង game ហ្នឹងបាទអញ្ចឹងកន្លែងហ្នឹងគឺវាអត់មានបញ្ហាប៉ះពាល់ដល់យើងទេបាទអញ្ចឹងនៅពេលបងប្អូនចុចលើពាក្យថាបងប្អូនចុចចេញសញ្ញា tick មកបងប្អូនចុចលើពាក្យថា continue បន្ទាប់ទៀតគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃការចុះឈ្មោះចំពោះនៃការចុះឈ្មោះវិញគេឲ្យយើងចុះឈ្មោះបានពីររបៀបទី1គេឲ្យយើងចុះឈ្មោះតាមរយៈ Facebook របៀបទី2យើងអាចចុះឈ្មោះតាមរយៈ Gmail បាទអញ្ចឹងដើម្បីកុំឲ្យពិបាកគឺបងប្អូនអាចចុះឈ្មោះតាមរយៈ Facebook តែម្ដងទៅតែគ្រាន់បងប្អូនចុចលើពាក្យថា Facebook នេះមកគឺវានឹងបង្ហាញជាមួយនឹង Facebook account របស់យើងបាទអញ្ចឹងបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា continue ជាមួយនឹងឈ្មោះរបស់យើងមកបាទចុចលើពាក្យថា continue នឹងមកគឺវានឹងនាំបងប្អូនចូលមកដល់ក្នុងទម្រង់នៃ app នេះតែម្ដងបាទអញ្ចឹងបងប្អូនឃើញនៅពេលយើងចុះឈ្មោះតាមរយៈ link ណែនាំគឺយើងទទួលបាន130កាក់ហើយបន្តិចទៀតគឺខ្ញុំនឹងបង្ហាញថាកាក់ហ្នឹងគឺអាចដូរបានប្រមាណលុយបាទឥឡូវគឺយើងចូលទៅមើលពីការបង្ហាញនៅក្នុង app ផ្ទាល់វិញតែម្ដងបាទបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកមើលពីការបង្ហាញនៅលើ game នេះវិញម្ដងបាទអញ្ចឹងនៅពេលបងប្អូនចុះឈ្មោះដំបូងគឺបងប្អូនទទួលបានទឹកប្រាក់ឬក៏កាក់ចំនួន130កាក់
ហើយចំពោះការលេងជាមួយហ្គេមហ្នឹងគឺវាមានលក្ខណៈប្រហាក់គ្នាជាមួយនឹងហ្គេម GV ពីមុនមកដែរឥឡូវខ្ញុំនឹងបង្ហាញពីម្ដងមួយពីរបៀបនៃការរកកាក់នៅលើហ្គេមនេះវិញម្ដងបាទចំពោះការរកកាក់ទី1បងប្អូនកន្លែងមើលខាងលើបងប្អូននឹងឃើញកន្លែងហ្នឹងគឺការ claim មានន័យថាការ claim ជារៀងរាល់ថ្ងៃនៅពេលបងប្អូន claim ថ្ងៃទី1យើងទទួលបាន1កាក់ claim ថ្ងៃទី2ទទួលបាន2កាក់ claim ថ្ងៃទី3ទី4គឺទទួលបានកាក់កាន់តែច្រើនទៅចឹងទៅឥឡូវដើម្បី claim វាបានបងប្អូនគ្រាន់ចុចលើរូបដូចជាកន្លងជេហ្នឹងមកបងប្អូនឃើញឥឡូវយើងទទួលបានចំនួន1កាក់បងប្អូនឃើញបងប្អូនគ្រាន់ចុចលើពាក្យថា OK មកបងប្អូនចុចលើពាក្យ OK ទៀតមកឥឡូវនេះគឺថ្ងៃទី1គឺគេ free ឲ្យយើងគឺយើងទទួលបានចំនួន3កាក់នៅពេលយើង claim ថ្ងៃទី1ណាហើយមួយទៀតបងប្អូនកន្លែងមើលកាដូខាងក្រោមវាមានម៉ោងរបស់វាបាទចឹងកាដូខាងក្រោមកញ្ចប់កាដូខាងក្រោមអស់ហ្នឹងបងប្អូនចុចលើវាមួយមកបាទបងប្អូននឹងឃើញកន្លែងហ្នឹងគឺវាមានម៉ោងរបស់វាណាកន្លែងហ្នឹងបងប្អូនចុចលើពាក្យថា OK មកហើយវានឹងដំណើរការម៉ោងរបស់វាបងប្អូនឃើញខាងក្រោមនេះម៉ោងគឺវានឹងដំណើរការអញ្ចឹងនៅពេលវាដំណើរការអស់គឺវានឹងឲ្យបងប្អូនចុចលើពាក្យថា collect ដើម្បីទទួលបានកាក់ហើយកាក់គឺវាចាប់ពី4កាក់រហូតដល់10កាក់បាទហ្នឹងគឺជាដំណាក់កាលទី2នៃការរកកាក់នៅក្នុងហ្គេមហ្នឹងបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនថាកាក់ហ្នឹងគឺយើងទុកសម្រាប់បដូរលុយបាទកាក់យើងទុកសម្រាប់បដូរលុយហើយបន្តិចទៀតខ្ញុំនឹងបង្ហាញបងប្អូនថាតើប្រមាណកាក់យើងអាចដូរបានទៅប្រាក់ចំនួនប៉ុន្មានអញ្ចឹងណាបាទឥឡូវយើងមើលរបៀបទី3នៃការរកលុយរបៀបទី3គឺការលេងហ្គេមបាទហ្គេមនៅក្នុងហ្នឹងវាមាន3ទម្រង់បាទនេះគឺជាទម្រង់ទីហ្គេមទី1ទម្រង់ហ្គេមទី2និងទម្រង់ហ្គេមទី3បាទអញ្ចឹងកន្លែងទាំងអស់ហ្នឹងគឺបងប្អូនអាចលេងវាយើងមាន6ជីវិតហើយជីវិតហ្នឹងគឺវានឹងឡើងរហូតវាមានម៉ោងរបស់វាឡើងបាទចុះបងប្អូនចុចចូលមួយសិនមកបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា OK មកបាទហ្គេមហ្នឹងគឺគេឲ្យយើងបូកដកលេខឥឡូវឧទាហរណ៍ថា11ដក9ស្មើប្រមាណអញ្ចឹងយើងចុចមកគឺស្មើ2ហើយវាមាននាទីរបស់វានៅពេលនាទីនេះលោតផុតហើយយើងមិនអាចលេងឲ្យចប់ម៉ោងចប់ហ្គេមទាំងអស់ហ្នឹងទេមានន័យថាយើងចាញ់ប៉ុន្តែបើបងប្អូនអស់លេងចប់មានន័យថាយើងនឹងឈ្នះឧទាហរណ៍ថាលេងចេះចុចសិនណាបាទនៅពេលយើងចុចខុសគឺមានន័យថាយើងចាញ់អញ្ចឹងវានឹងលោតចូលផ្ទាំងពាណិជ្ជកម្មមួយបាទអញ្ចឹងចំពោះការរកលុយជាមួយហ្គេមឬក៏ជាមួយ app វាជាមិនផុតទេពីការជួយជាមួយវីដេអូផ្សាយពាណិជ្ជកម្មអញ្ចឹងបងប្អូនគ្រាន់ចុច break ថយក្រោយមកគឺវានឹងចូលមកដល់ក្នុងទម្រង់នៃហ្គេមនេះវិញហើយបាទអញ្ចឹងនេះគឺជារបៀបនៃការលេងហើយនៅពេលបងប្អូនលេងឈ្នះមួយហ្គេមគឺយើងទទួលបានចំនួន4កាក់បាទអញ្ចឹងបងប្អូនលេងមកយើងអាសាចូលលេងមកដើម្បីសន្សំកាក់ណាបាទអញ្ចឹងនេះគឺរបៀបទី2នៃការរបៀបទី3នៃការរកកាក់នៅក្នុងហ្គេមហ្នឹងហើយវាមាន3ទម្រង់ហ្គេមបាទហ្គេមទាំងអស់គឺសឹងជាហ្គេមបូកដកលេខគុណចែកទាំងអស់ហ្នឹងអញ្ចឹងបងប្អូនចុចមើលតាមហ្នឹងមកហើយដោះប្រស្នាតាមហ្នឹងទៅហើយចំពោះរបៀបទី4បាទរបៀបទី4គឺការdownload ហ្គេមផ្សេងៗដើម្បីទទួលបានកាក់អញ្ចឹងបងប្អូនចូលកន្លែងពាក្យថា start នេះមកបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា OK នេះមកហើយគេនឹងបង្ហាញបងប្អូនហើយអញ្ចឹងគេនឹងបង្ហាញយើងថានៅពេលយើង download app ទាំងអស់នេះយកមកលេងហើយគ្រប់ level របស់គេឧទាហរណ៍ថាបងប្អូន download app នេះមួយបងប្អូនលេងដល់ level 50បងប្អូន complete ដល់ level 50ហើយជាមួយរយៈពេល10ថ្ងៃឲ្យយើងដំឡើង app នេះលើទូរស័ព្ទដៃរបស់យើងណាគឺយើងទទួលបានចំនួន1950កាក់បាទ1950កាក់ចូលមកក្នុង app របស់យើងបាទអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនអាចដំឡើងមកបងប្អូនលេងមើលទៅឲ្យគ្រប់10ថ្ងៃហើយយើង complete level មក level គឺមានតាមនឹងទាំងអស់ចឹងបងប្អូនឃើញហើយកន្លែងនេះគេថាឲ្យយើងដំឡើងហ្គេម Lord Mobile ឬក៏ដំឡើងហ្គេមផ្សេងៗទាំងអស់ទៅហើយលេងតាមគ្រប់លក្ខខណ្ឌរបស់គេបាទបងប្អូនដំឡើងហើយលេងគ្រប់លក្ខខណ្ឌរបស់គេនោះបងប្អូនទទួលបានកាក់នៅខាងចុងនេះហើយបាទអញ្ចឹងនេះគឺជារបៀបទី4នៃការរកកាក់ជាមួយហ្គេមហ្នឹងឥឡូវឈានចូលមកដល់របៀបទី5បាទរបៀបទី5គឺការណែនាំមិត្តភ័ក្តិបាទអញ្ចឹងការណែនាំមិត្តភ័ក្តិហ្នឹងគឺបងប្អូនទទួលបានកាក់រៀងច្រើនតិចអញ្ចឹងបងប្អូនចូលមើលកន្លែងនេះវិញបងប្អូនចុចលើ start ពាក្យថា start មកពាក្យថា invite friend ណាអញ្ចឹងនៅពេលបងប្អូនចុចកន្លែងហ្នឹងបងប្អូននឹងឃើញខាងក្រោមនេះគេមានពាក្យថា copy link ឬក៏ share បាទអញ្ចឹងនៅពេលបងប្អូនណែនាំមិត្តភ័ក្តិបានម្នាក់គឺយើងទទួលបានចំនួន130កាក់នៅពេលបងប្អូនណែនាំមិត្តភ័ក្តិ3នាក់យើងទទួលបានចំនួន2សេនអញ្ចឹងបងប្អូនមើលតាមនឹងមកខាងលើនេះគឺស្ថិតជាចំនួនមិត្តភ័ក្តិដែលយើងណែនាំបានខាងក្រោមគឺជាចំនួនកាក់ឬក៏ចំនួនលុយដែលយើងទទួលបានពីការណែនាំមិត្តភ័ក្តិហើយដើម្បីណែនាំមិត្តភ័ក្តិបានបងប្អូនមើលខាងក្រោមនេះបាទបងប្អូនមើលខាងក្រោមទៀតបងប្អូនឃើញពាក្យថា copy link ឬក៏ពាក្យថា share អញ្ចឹងបងប្អូនចុចពាក្យថា share មកគឺវានឹងលោតជាបណ្ដាញសង្គមផ្សេងៗឲ្យបងប្អូនទាំងអស់គ្នាធ្វើការ share ឬក៏ណែនាំមិត្តភ័ក្តិរបស់យើងហើយយើងអាច share តាមរយៈ Facebook តាមរយៈ Messenger អញ្ចឹងបងប្អូនទៅថាបងប្អូនចូលមកកន្លែងពាក្យថា Messenger មកបងប្អូនផ្ញើទៅមិត្តភ័ក្តិរបស់បងប្អូនមួយណាក៏បានដែរមកយើងផ្ញើទៅនៅពេលដែលគេចុះឈ្មោះតាមរយៈ link របស់យើងណាអញ្ចឹងគឺយើងទទួលបានលុយឬក៏កាក់តាមដែលគេបង្ហាញខាងក្រោមនេះហើយណែនាំម្នាក់ទទួលបាន130កាក់ណែនាំ3នាក់ទទួលបានចំនួន2សេនហើយបន្តទៅបងប្អូននឹងឃើញហើយប្រហែលសេនឬក៏10សេនតាមនឹងទៅបាទនេះគឺជារបៀបរកកាក់ទី5នៅក្នុងហ្គេមហ្នឹងហើយបាទអញ្ចឹងចំពោះហ្គេមហ្នឹង
គឺអត់ឲ្យពិបាកលេងទេអញ្ចឹងបងប្អូនអាចនឹងស្វែងយល់បានដោយខ្លួនឯងហើយចំពោះកាក់វិញចំពោះការដកលុយចូលបងប្អូនចូលមើលកន្លែងនេះគឺជាកាក់របស់យើងចូលបងប្អូនកន្លែងមើលខាងក្រោមបងប្អូនឃើញកន្លែងនេះកន្លែងសញ្ញាព្រួញបាញ់2ហ្នឹងបងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយកន្លែងនេះសូមចុចពីថាអូខេសិនបងប្អូនឃើញកន្លែងនេះគេដាក់ថាចំនួន119កាក់គឺយើងដូរបាន1សេនបាទឥឡូវខ្ញុំសូមធ្វើការដូរឲ្យបងប្អូនមើលសិនបងប្អូនចុចលើពាក្យថា convert នេះមកបងប្អូននឹងឃើញហើយកន្លែងយើងចុចពីថា create នេះទៀតមកបងប្អូននឹងឃើញកាក់របស់យើងគឺអស់ចំនួន119ហើយវាលោតចំនួនទឹកលុយកន្លែងនេះចំនួន1សេនបាទនេះគឺជារបៀបនៃការដូរកាក់ទៅជាលុយហើយដើម្បីដកលុយបានបងប្អូនចូលកន្លែងពាក្យថា withdraw កន្លែងនេះចុចលើពាក្យថា withdraw មកបន្ទាប់ទៀតបងប្អូនចុចលើពាក្យថា OK មកបាទ OK មកបងប្អូននឹងឃើញកន្លែងនេះអញ្ចឹងដើម្បីដកលុយបានគឺតើតែយើងមានទឹកប្រាក់ចំនួន99សេនបាទអញ្ចឹងចំពោះ app ហ្នឹងគឺយើងមានលុយតែ99សេនគឺយើងអាចដកលុយចូលទៅក្នុង wallet PayPal របស់យើងបានហើយចំពោះការដកគឺលឿនមែនតើគឺដកភ្លាមចូលភ្លាមតែម្ដងបាទបើសិនបើលុយលើសចាប់ពី$1វាអាចចន្លោះចាប់ពី5ទៅ7ថ្ងៃគឺលុយនឹងចូលនៅក្នុងកង់ PayPal របស់យើងហើយប៉ុន្តែបើលុយត្រឹមតែ0.99សេនទេគឺយើងដកភ្លាមក៏រត់ចូលទៅក្នុងកង់ PayPal របស់យើងភ្លាមតែម្ដងបាទអញ្ចឹងនេះគឺជារបៀបនៃការរកលុយជាមួយនឹង app Mathemati-x នេះហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាប់អារម្មណ៍រកលុយតាមអនឡាញឬក៏រកលុយដើម្បីតម្កល់នៅក្នុងកង់ PayPal របស់យើងណាបងប្អូនគ្រាន់ចូលមកលេងហ្គេមនេះមកយើងរសារលេងវាជារៀងរាល់ថ្ងៃមកយើងទទួលបានកាក់កាន់តែច្រើនហើយដល់ពេលយើងបានកាក់ហ្នឹងគឺយើងអាចដូរបានជាលុយហើយអញ្ចឹងបងប្អូនអាចធ្វើការណែនាំមិត្តភក្តិបន្តទៅដើម្បីទទួលបានទឹកប្រាក់បន្ថែមជាមួយ app មួយនេះបាទចំពោះ app មួយនេះគឺវាអត់អីពិបាកលេងទេព្រោះថាវាមានទម្រង់លេងប្រហាក់ប្រហែលជាមួយ app Giveaway ឬក៏ app Earn Money ឬក៏ Earn for Play ជាដើមអញ្ចឹងទៅព្រោះថា app ទាំងអស់ហ្នឹងវាជាក្រុមហ៊ុនមកជាមួយគ្នាហើយ app ទាំងអស់ហ្នឹងគឺស្ថិតជា app ដែលយើងអាចដកលុយបានពិតប្រាកដមែនបាទចំពោះវីដេអូនេះគឺខ្ញុំសូមបញ្ចប់វាតែប៉ុណ្្នឹងហើយព្រោះថាវាអត់មានពិបាកទេហើយសម្រាប់បងប្អូនដែលមានចម្ងល់ផ្សេងៗអាចពាក់ព័ន្ធជាមួយ app ហ្នឹងអាច comment សួរខ្ញុំនៅខាងក្រោមវីដេអូនេះផ្ទាល់ឬក៏អាចឆាតរបស់ខ្ញុំផ្ទាល់តែម្ដងក៏បានដែរអញ្ចឹងខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់បានវីដេអូក្រោយៗពី channel របស់ខ្ញុំសូមមេត្តាចុច like Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយៗពី channel របស់ខ្ញុំបាទអញ្ចឹងសូមអរគុណសូមគោរពលា